먹고 있죠. องค์นูอยู่เรียประกาศมันโตก็จำนาการนิติวิธีสำนักกาในรูเซลีมุนนึงประกุลวิติกาตือออยมีตวีหนอมกดำนางเดิมมาดังกระดับวินีได้เมียนมีตวีดำนางเดิมมาดังกระดับวินีตัวตัวสุดได้ไปมันโตการเงินบกล้วนองค์อยู่เรียสมเช่นสิกได้ประกาศโดยต่อตื่นองค์ยมเรียกกำหนดทากรมมิตรวิกาพิคดีนวลจีบานบรรจุในบัญชีไอกระซาจำนวนผมมุ้ยได้คล้วนเมียนบ่มนองดับบังหันขนองกำลองปิลได้องค์ยมเรียกใบใจเอาตามระยะอีเมลพยาจุนจอมพัวมนตรีฉบับจวนขปัวในองค์จำนวนยมเรียกตลาดตะบงกาลปีมาเซลเมงทั้งไงที่ดอกบุญขายกุมเพะชนำปีปอนดอกปีอันเราตามอนุสรณะองจรมอยู่แล้วเราจะบงอีมารอยเจ็ดสับไอกระซาทั้งนี้เมียนในขนมบัญชีได้มีตะวีกาปีกระไดนวลจีบันดะจุนกาปีทั้งไงที่สามสมุยขายแมกกะราชนำปีปอนดอกปีบัญชีนี้ตุมนองจีกำหนดอัตสัญญาณไอกระซาได้มีตะวีกาเปียกระไดนวลจีเมียนบ่มนองดักในจุปมกองจุนุจุมเรียในขนมเสกได้จุมตัวระบกล้วนหรือไอกระซามวยจุมนุนขนมบัญชีนี้สหประเรียญาบานจังอลบังฮันอมปีกาขอขานจีตูตือระบกรมมีตะวีกาเปียกระไดนวลจีขนมกากรุบการกำหนดได้กำหนดโดยองจุนุจุเรียสลาตะบงเปียป้อนแต่นังกะดักบัญชีไอกระซาในขนงกรอบคันในใดกาฉบับล้อระบบองจุนุจุเรียองจุนุจุเรียหนึ่งเช่นจะได้ทำไรเลือกบัญชีไอกระซาระบบกรมมิตรวีกาปีกระไดนวลจีจบทั้งไงที่สามสิบมุ่ยใครแม่กระราชนำปีบอลดอกปีนังสกัดได้จุดตัวระบบสะเปลี่ยนยาจบขนองอ่ำลองปีลสมตรอบขังมุกอนุสารณะจังอลบังหันนิเตวิธีสัปดาห์นี้คืออนุญาตอภิกีหรือมุ่ยยุ่งตื่นเลือไอกระซาได้บันดาในจุดพวกมุกองจุลเรียหรือยุ่งตื่นเลือไอกระซาได้ตระบันกำหนดอัตถิญาณโดยพิกีเปียป่วนเตือนนังสนมเรื่องโซนโซนปีสละโซนมวยกาลปีเปรมนองจุ่มรวมจุ่มเรียสละตะบงก็ทำกวาดถ่าอนุสารณะนี้มันทเวกาสมรจกาโยงเตลือไอกระซาได้เตระดะในจุปุ่มมกองจุ่มรวมจุ่มเรียโดยพิกีนุไลขนงจำนำไอกระซาเตียงประมุยได้ตรบานกำหนดอัตตัญญาณได้กรมมิตรวีกาเปียกได้นุนจีไอกระซาปีมันตรบานจุดตัวได้กรมสหประเดียญาตีไอกระซานูเมียนในขนมเชิงตมปัวในเดกาดำนอสไรหนึ่งเมียนในขนมจำนัดธนะไอกระซาอีใบรวยเฮยหรือได้ซาไอกระซาแตงนี่ทัดในขนมบัญชีไอกระซาได้ดักได้สะเปรียญาขนมเปลือกกับน็อตกาลปีมุนโดยเช่นนี้องจุมเรียอันยัดอัลกรมเมตวีกาเปียกได้นุนจีดักบังหันเนื้อไอกระซาจุมนุนปีกือไอกระซาดีปีร้อยมาเพย์ปีสละมวยจดดอกเปลือกหนึ่งดีใบร้อยดอกใบสละมวยจดปีจดปีองจำนวนจุ่มเรียหนึ่งดอสไรปัญหาต่างลายได้เนื้อเซซัลไอกระซาต่างบุญนุในขนมสกัดสมรัยสดายปีกาตัดตัวเยอะหรือมันตัดตัวเยอะไอกระซาขนมกะรนัยไอกระซาต่างบุญตรบานสมรัยทาตัดตัวเยอะองจำนวนจุ่มเรียหนึ่งใบใจเปรีหร
ជូនក្រុមមេធាវីការពារក្តីនួនជាដើម្បីដាក់បង្ហាញឯកសារទាំងនោះនៅក្នុងពេលដំណើរការជំនុំជម្រះលើកក្រោយសូមអញ្ជើញលោកមេធាវីអន្តរជាតិការពារក្តីលោកនួនជា Thank you, Mr. President. មេធាវីសូមអរគុណលោកប្រធានSo if I understand correctly, the decision on the admissibility of the documents is still pending. In that case, I would like to ask permission to respond to the objections raised by the prosecutor. I think I have the right, I'm sorry, of my client to make our observations before you take this decision on the admissibility. So my request is, can you make submissions on the question whether those documents are admissible or not? Thank you, Mr. President. សូមជួយតំណាងសហប្រជាជាតិអន្តរជាតិតំណាងសហប្រជាអន្តរជាតិ Thank you Mr. President សូមអរគុណលោកប្រធានand we appreciate the court's indication on that we had intended to bring up the fact that we had objected on that basis to those four documents. There is a second problem with the document list, though, that I would like to bring to the attention now, which may, the chamber may want to take into consideration, which is that none of the documents or the portions of the documents that the Nunchea team have listed for presentation have been translated. That would include both the four documents that the court has deferred ruling on at the time, but also the two documents that we have indicated in general we do not have any objection to. However, the specific pages that the Nunchea team have listed in their filing yesterday that they want to present have not been translated into either French or Khmer. So the presentation of those portions would violate another order of this court, and on that basis we would object as well. And that may well affect how the court wants to deal with the other issue as well, which is it seems to us that the Nunchea team cannot present or proceed at this time to present any of these documents. Thank you, Mr. President. Thank you, Mr. President.
ជ័យលោកមេធាវីអន្តរជាតិកាលពីក្តីលោកនួនជាសូមជ័យក្រុមឈើដោយមេធាវីសូមធ្វើការជំទាស់ទៅនឹងសក្តីជំទាស់ក្នុងការដាក់ឯកសាររបស់ក្រុមមេធាវីកាលពីក្តីនួនជាអង្គជំរះសម្រេចថាឲ្យក្រុមមេធាវីកាពីក្តីនួនជាសរសេរការជំទាស់នោះលិលាអសហើយនឹងផ្ដល់មកឲ្យអង្គជំរះនឹងនៅក្នុងចុងសប្តាហ៍នេះហើយដីឡែកគឺអង្គជំរះផ្ដល់វិធីការទៅលោកមេធាវីផងដែរអំពីការលើកឡើងចុងក្រោយនៃការជំទាស់ទៅលើឯកសារចំនួន2ដែលក្រុមសហប្រញ្ញាបានលើកឡើងអំពីមិញនេះថាពាក់ព័ន្ធនឹងបញ្ហាឯកសារដែលមិនទាន់មានការបកប្រែតើយ៉ាងម៉េចដែរលើបញ្ហាហ្នឹងសូមអញ្ជើញសូមជើញលោកស្រីអង្គជំរះសូមបកលភារៈទៅលោកស្រីហ្វិនដើម្បីបញ្ជាក់បញ្ហានេះឲ្យបានច្បាស់លាស់ពីព្រោះទំនងជាមានបញ្ហាក្នុងការបកប្រែភាសាធ្វើឲ្យអាចបង្កើតជាបញ្ហាអញ្ចឹងដើម្បីឲ្យជាក់ច្បាស់គឺសូមឲ្យលោកស្រីជាក្រុមដែលប្រើប្រាស់ភាសាអង់គ្លេសសូមបញ្ជាក់បញ្ហានេះជាថ្មីម្ដងទៀតជាភាសាអង់គ្លេសបាទសូមជើញ Yeah, to clarify, we would like to hear comments orally today from Defense Counsel on the issue orally raised today by the prosecutor. This is the issue of translation, and it pertains to two documents. Contrary to that, we invite written submissions to the document of the prosecutor, which objected to the acceptance of the list forwarded by Nguyen Chia, or not forwarded, filed by Nguyen Chia in January. So we have two issues. One, according to the order of the chamber, should be dealt with in writing. The one we would want to deal with orally today is exclusively the one addressed by the prosecutor today, and this is the translation issue. Is it clear? Very clear, thank you. Although we prefer to do so orally, as a rule, we will file our reply in writing. We prefer to do it orally because it's a court, and we'd like the public to follow the discussion, and if we do it in writing, I think the discussion will be lost on most people. To respond briefly to the comments made by the prosecutor, he is right, but not completely right. Some of the documents have been translated. Some have been translated. All of the documents are English in their original form. Some of them have been translated into French, and some have been translated into Khmer. The list which we distributed yesterday is not completely up to date. We have ERN numbers for the second document on the list. One of the documents I understand I am not allowed to speak about. ERN numbers of the Khmer version of the document. The two last documents on the list, which I understand we can discuss today, have been translated into Khmer and French, one of them in French. Unfortunately, the quote I wanted to read out is not translated. So, the prosecutor is right there. To conclude and make everything absolutely clear, we have asked the translation unit to translate all the documents when we filed the list, but unfortunately the request is still pending. Some of the documents have been translated, but those are not documents which we have included in this shortlist.
Council, just to clarify, you were referring to a few short quotes that have not been translated. Are we really talking short quotes, or are we talking, again, what length are we talking? Are you referring to the two documents yes. I'm allowed to discuss? This is the only issue under discussion for the time being, these two documents. There's two quotes in the Vickery document of 15 lines, and in the Shawcross document it's two quotes as well, also 15 lines, maybe 100 words. Thank you. សូមអរគុណលោកវិធានសូមគ្រប់អង្គសាវនាការខ្ញុំបាទសូមធ្វើការកែតម្រូវចំពោះប្រតិចរិតកាលពីថ្ងៃទី13សម្រាប់សាវនាការថ្ងៃទី13ខែ2កន្លងទៅនេះត្រង់ជាភាសាខ្មែរត្រង់ទំព័រ85 ក្នុងបន្ទាត់20បាទចំណុចនោះគឺមាននិយាយពាក់ព័ន្ធទៅនឹងការសរសេរលិខិតមួយរបស់ហ៊ុននឹមហ៊ូយុននិងលោកខៀវសំផនគ្រប់គ្រងការបង្កើតឲ្យមានរដ្ឋាភិបាលបណ្ដោះអាសន្នមួយនៅពេលកាំងនៅក្រោយរដ្ឋប្រហារដែលធ្វើឡើងដោយលន់ណុលនោះ ហើយនៅក្នុងនោះគឺមានការបកប្រែខុសពីអាចថាខុសឬក៏មានការភ័ន្តច្រឡំពីភាសាអង់គ្លេសដែលតំណាងស្រីអញ្ញាធ្វើបទបង្ហាញជាភាសាអង់គ្លេសហើយនៅពេលបកប្រែជាភាសាខ្មែរនោះគឺមានន័យមិនដូចទៅនឹងខ្លឹមសារជាភាសាអង់គ្លេសខ្លឹមសារដែលខ្ញុំឃើញនៅក្នុងបន្ទាត់ទី20នៃទំព័រ85នេះ គឺបានបង្ហាញថាមនុស្សពីរនាក់ដែលស្លាប់នោះគឺលោកហូយុននិងហូនឹមនោះត្រូវបានស្លាប់ដោយបញ្ជារបស់សម្តេចសីហនុបាទហើយតាមការពិតទៅនៅក្នុង
ឯកសារយោងដែលតំណាងសហប្រជាជាតិបានលើកមិនមែនមានន័យអញ្ចឹងទេពីព្រោះលោកសហប្រជាជាតិក៏លើកថាការអាននេះជាសម្ដីរបស់លោកខៀវសំផនដែលថាសម្ដេចសីហនុជាអ្នកបញ្ជាឲ្យមានការសម្លាប់ហ៊ុននឹមនិងហ៊ុយយន់បាទតែការពិតមិនមែនមានន័យអញ្ចឹងទេគឺមានន័យថាអ្នកទាំងពីរនេះហ្នឹងហ៊ុននឹមនិងហ៊ុយយន់ហ្នឹងត្រូវបានគេសង្ស័យឬសន្និដ្ឋានថាបានស្លាប់ក្រោមការបញ្ជារបស់សម្ដេចកាលពី3ឆ្នាំមុនបាទអញ្ចឹងចំណុចនេះវាធ្វើឲ្យមានជាសនកម្មធ្ងន់ធ្ងរដោយយើងមើលទៅឃើញថាវាអាចប៉ះពាល់ទៅដល់ប្រកិត្តិយសរបស់ព្រះមហាក្សត្រហើយវាមានការផ្សព្វផ្សាយជាសារព័ត៌មានទៀតថាលោកខៀវសំផនបានអះអាងថាលោកមេធាវីជាតិកាភិក្ដីលោកខៀវសំផនអង្គជំរះសូមជម្រាបជូនលោកហើយនឹងភាគីដទៃទៀតដោយបញ្ហានេះយើងបានធ្វើច្រើនលើកច្រើនសារមកហើយតាំងពីដំណំរឿង01មកដោយសារកិច្ចដំណើរការសម្ដែងការនេះត្រូវបានប្រតិចរិតថតជាសម្លេងដើមដែលអ្នកដែលធ្វើដោយថ្លែងការដើមគឺថតត្រឹមត្រូវក្នុងករណីភាគីពាក់ព័ន្ធនឹងបញ្ហាយល់ឃើញថាការបកប្រែចំណុចណាមួយមិនត្រឹមត្រូវសូមឲ្យភាគីដែលបានធ្វើការកត់ទំគាល់នោះគឺធ្វើសំណើសុំជាលិលាអសរដើម្បីធ្វើការកែតម្រូវប្រតិចរិតឲ្យស្របទៅនឹងខ្លឹមសារដើមនៃភាសាដែលភាគីបានធ្វើអត្ថាធិប្បាយនេះបញ្ហាដែលយើងបានធ្វើកន្លងមកហើយបញ្ហានេះគឺតែងតែជួបប្រទះប៉ុន្តែការធ្វើភាគីដែលពាក់ព័ន្ធគឺអង្គជំរះបានសម្រេចឲ្យធ្វើដូច្នេះប្រសិនបើយើងលើកទៅបញ្ហាមួយម្ដងបន្តិចយើងលើកមកបន្តិចលើកមកគឺបញ្ហាការបកប្រែនេះគឺមានបញ្ហាច្រើនណាស់អញ្ចឹងហើយគឺសម្រេចអង្គជំរះយល់ថាគប្បីអនុវត្តអ្វីដែលបានកំណត់រួចហើយនេះឲ្យបានល្អប្រសើរបាទសូមអរគុណលោកប្រធានបញ្ហាសំខាន់នឹងពេលនេះមិនមែនអត្តបទដែលបកប្រែខុសនោះភាគចប់ហើយយើងអត់ដឹងតម្រូវហើយបញ្ហាមិនអញ្ញមនេះមិនអនុញ្ញាតឲ្យលោកនិយាយអីទៀតទេឬបញ្ហានឹងណាអញ្ញមនេះសូមផ្ដល់ពិធីការទៅក្រុមមេធាវីតំណាងដើមនឹងរដ្ឋនេះដែលបានទទួលសិទ្ធពីក្រមមេធាវីនាំមុខតំណាងដើមនឹងនេះដើម្បីបន្តការដាក់បង្ហាញឯកសារនៅចំពោះមុខអង្គជំរះបាទជាបឋមសូមខ្ញុំបាទសូមគោរពលោកប្រធានក្រមរក្សានិងសូមគោរពក្រមរក្សាហើយសូមគោរពអង្គសាវនាការទាំងមូលដោយសារយោងទៅតាមអនុសាសនាដំណាក់ E170 កម្មវត្ថុនៃសាវនាការថ្ងៃនេះគឺយើងធ្វើឡើងដើម្បីឲ្យសាធារណជនទទួលបានព័ត៌មានឲ្យកាន់តែទូលាយហើយនឹងចំណុចមួយទៀតនោះគឺថាផ្ដល់ភាគីបង្ហាញដល់អង្គជំនុំជម្រះនៅឯកសារមួយចំនួនដែលភាគីយល់ថាជាឯកសារសំខាន់ស្ដីអំពីប្រវត្តិនៃបកកុម្មុយនីសកម្ពុជាក៏ប៉ុន្តែដោយសារតែនៅក្នុងសំណុំរឿង002យើងឃើញមានដើមម្ដងរដ្ឋបព្វមានីជាច្រើន
រហូតដល់ចិត្ត 4,000 នាក់ដែលត្រូវបានទទួលស្គាល់ហើយនៅក្នុងនេះយើងឃើញមានអង្គហេតុផ្សេងផ្សេងគ្នាប៉ុន្តែដោយសារតែថ្ងៃនេះជាសវនាការដែលយើងលើកតែតកតងនឹងប្រវត្តិនៃបកគុំនេះខ្ញុំបាទមេធាវីដើមនឹងរដ្ឋបាលនេះសូមដកស្រង់នៅឯកសារមួយចំនួនដែលពាក់ព័ន្ធនឹងប្រវត្តិនៃបកគុំនេះមុនឆ្នាំ1975ដោយមានឯកសារដូចតទៅប៉ុន្តែមុននឹងខ្ញុំបាទបង្ហាញពីឯកសារទាំងនេះខ្ញុំបាទសូមការអនុញ្ញាតពីប្រធានដើម្បីដាក់បង្ហាញឯកសារទាំងនេះនៅក្នុងកញ្ចក់ទូរទស្សន៍ឬក៏ក្នុងអេក្រង់កុំព្យូទ័រនេះដើម្បីឲ្យពាក្យគីងាយស្រួលក្នុងការពិនិត្យមើលនឹងឯកសារទាំងអស់បាទជំរាបអនុញ្ញាតសូមអនុញ្ញាតឯកសារទី1គឺជាឯកសារដែលមានលេខ D22/33/87ហើយនឹងមានលេខ EON ជាភាសាខ្មែរ00585996ហើយនឹង EON ជាភាសាបារាំង00585995នៅក្នុងឯកសារនេះគឺវាមានអង្គហេតុដូចតទៅគឺថាខ្ញុំបាទដកស្រង់តែចំណុចសំខាន់សំខាន់មួយចំនួនទេគឺនៅក្នុងនោះគឺថាចាប់តាំងពីឆ្នាំ1972ពួកខ្មែរក្រហមបានជម្លៀសខ្ញុំឲ្យរស់នៅភូមិកោះតាសុយឃុំអត់ចាំស្រុកឆ្លងខេត្តក្រចេះពេលជំនះនោះមានមនុស្សច្រើនទៅធ្វើការលើសទម្ងន់ដោយឲ្យតែបបពេលគេជំនះពួកយើងខ្ញុំដោយប្រាប់ថារស់នៅទីនោះមានសេចក្តីសុខសប្បាយពួកយើងខ្ញុំបានទៅជាមួយពួកគ្រួសារទាំងអស់និងរួមមានពួកចាមពួកចិនទៀតផងគេឲ្យយើងរស់នៅជាសហករណ៍ក្នុងអត្ថបទនេះគឺពាក់ព័ន្ធទៅនឹងការជំលះប្រជាពលរដ្ឋទាំងជនជាតិភាគតិចដូចជាចាមក៏ដូចជាពួកចិនហ្នឹងទៅកន្លែងរំដោះតាំងពីឆ្នាំ1972ហើយដែលជាអង្គហេតុមួយដែលពាក់ព័ន្ធទៅនឹងកូនខាងដើមមនុស្សរដ្ឋបាលនីចាក់ទៅនឹងឯកសារមួយទៀតគឺមាន D22/2903ដែលមានលេខ EON ខ្មែរ00558351នៅក្នុងនោះមានអង្គហេតុដូចតទៅនៅអំឡុងចុងឆ្នាំ1972ដោយសារតែបញ្ហាអសន្តិសុខទីហានខ្មែរក្រហមជួបប្រយុទ្ធគ្នាជាមួយទីហានរណុលគ្រួសារខ្ញុំនិងសាច់ញាតិមួយចំនួនបានភៀសខ្លួនចេញពីស្រុកកំណើតទៅនៅចល័តពីកន្លែងមួយទៅកន្លែងមួយលុះក្រោយមកពួកទីហានខ្មែរក្រហមគៀពួកខ្ញុំឲ្យទៅនៅតំបន់រំដោះរបស់ពួកគេនៅឯភូមិថ្មីឃុំតាំងសំរោងដែលជាតំបន់ព្រៃដាច់ត្រយ៉ាលបំផុតនៅភូមិខាងលិចនៃទីរួមស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺពេលនោះគ្រួសារខ្ញុំមានសមាជិក8នាក់គឺប្តីខ្ញុំឈ្មោះឡាំធឹមម្នាក់រូបខ្ញុំម្នាក់និងកូនកូនរបស់ខ្ញុំ6នាក់នៅក្នុងនេះគឺថាយើងឃើញមានការជំលះពីកន្លែងមួយទៅកន្លែងមួយតាំងពីមុនឆ្នាំ1975ហើយក៏មានការជំលះទៅខាងតំបន់រំដោះរបស់ពួកខ្មែរក្រហមដែលមានជាតំបន់មួយជាដាក់ក្នុងព្រៃមួយដាច់ស្រយាលនៅឯខេត្តកំពង់ស្ពឺហើយពេលនោះក៏មានការគៀប្រជាពលរដ្ឋដោយពុំមានការស្ម័គ្រចិត្តទៅដោយពួកប្រជាពលរដ្ឋនោះទេនៅក្នុងឯកសារទី2គឺមានលេខឯកសារ D22/33/2
04ដែលមានលេខ EON ខ្មែរ00562212នៅក្នុងឯកសារនេះគឺបាននិយាយថានៅតំបន់រំដោះខ្មែរក្រហមនាឆ្នាំ1973គឺទី1ដើមឆ្នាំ1973នៅភូមិត្រពាំងឫស្សីឃុំក្រឡាស្រុកកំពង់សៀមខេត្តកំពង់ចាមនៅតំបន់នេះគេហៅថាតំបន់លន់ណុលទី2ចូលដល់ពាក់កណ្ដាលឆ្នាំ1973យោធាខ្មែរក្រហមបានមកឃោសនាថានៅតំបន់រំដោះយើងសប្តាហ៍ថ្ងៃសបោសបាយណាស់និយាយស្ដីអ្វីក៏បានដែរចំណុចទី3រូបនាងខ្ញុំនិងគ្រួសាររបស់នាងខ្ញុំត្រូវបានយោធាខ្មែរក្រហមជំលៀសទៅតំបន់រំដោះភ្លាមគឺស្រុកចំការលើឃុំស្វាយទៀបខេត្តកំពង់ចាមមានតែជួបការលំបាកអត់ឃ្លានសពបែបយ៉ាងគ្មានអំបិលហូបចុកអំបិល1គីឡូស្មើនឹង30គីឡូមាន់ចំណែកឯលុយវិញអង្គការបដិវត្តហាមមិនឲ្យចាយវាយអង្គការបដិវត្តថាការចាយលុយគឺនៅមានវណ្ណៈជាជាន់ចំណុចនេះគឺរឿងហេតុដែលពាក់ព័ន្ធទៅនឹងខាងដើមបណ្ដឹងរដ្ឋបព្វនីពាក់ព័ន្ធទៅនឹងការចាយលុយគឺតកតទៅនឹងការបំបត្តិនៅវណ្ណៈបណ្ដាវណ្ណៈជាណាមានលុយចាយលុយចាយកាក់គឺជាវណ្ណៈជាជាន់ឯកសារបន្ទាប់គឺមានលេខឯកសារ D22/193/193ដែលមានលេខ EON ខ្មែរ00578445និងលេខ1នៅក្នុងឯកសារគឺមានការនិយាយពីអង្គហេតុដូចតទៅចាប់តាំងពីឆ្នាំ1970ពួកខ្មែរក្រហមបានកេណ្ឌពួកខ្ញុំឲ្យចូលជាទាហានយុវនារីក្នុងវ័យ15ឆ្នាំក្នុងពេលនោះគេឲ្យយើងខ្ញុំលើកប្រឡាយទប់ទំនប់ទឹកហើយឆ្លងទៀមរហូតរបើកក្រចកនិងឲ្យនៅបែកពីឪពុកម្ដាយតាំងពីវ័យ15ឆ្នាំនោះមកជារៀងរាល់ថ្ងៃគេឲ្យធ្វើការមួយថ្ងៃពេញគេមិនឲ្យហូបបាយទេឲ្យដោយឲ្យលុតដំហូបតែបបរនិងប្រជុំរហូតដល់ម៉ោង12យប់ហើយពេលប្រជុំបើយើងមិនស្ដាប់គេចោទថាជាខ្មែរសគឺតកតងនឹងការសាសនកម្មឬក៏ពាក់ព័ន្ធនឹងអង្គហេតុនេះគឺថានៅក្នុងឆ្នាំ1970នេះមានការកែនឬក៏មានការឲ្យមានធ្វើចូលធ្វើទាហានជាទាហានកុមារតែក្នុងនេះគឺមានអាយុ15ឆ្នាំហើយបើសិនតែយើងមិនធ្វើតាមអ្វីដែលគេបានឲ្យធ្វើទេគេចោទថាយើងជាខ្មាំងជាផ្សេងគឺថាក្រុមខ្មែរសឯកសារបន្ទាប់ខ្ញុំមានលេខ D22/1710គុតហើយដែលមានលេខ EON 00533834នៅក្នុងឯកសារនោះមាននិយាយថាមុនឆ្នាំ1970ខ្ញុំបាទរស់នៅភូមិពូលួងឃុំមនោរម្យខេត្តមណ្ឌលគិរីឪពុកម្ដាយធ្វើចំការរស់នៅសុខសានតាមរបៀបជនជាតិភាគតិចដោយប្រកបរបរធ្វើចំការនិងបរបាញ់សត្វខេត្តមណ្ឌលគិរីជាតំបន់ដែលខ្មែរក្រហមបានកាន់កាប់ក្នុងខេត្តនេះចាប់តាំងពីមុនឆ្នាំ1975ម្លេះចុងឆ្នាំ1974មេឃុំរមនីជាមេឃុំរបស់ខ្ញុំនៅរួមជាមួយកងទ័ពស្លៀកពាក់ខោអាវខ្មៅមានកាំភ្លើងជាប់នៅនឹងដៃបានជម្លៀសប្រជាជនក្នុងភូមិឲ្យចេញទៅដោយមិនចាំបាច់យកអីវ៉ាន់អ្វីច្រើនទេក្រុមគ្រួសារខ្ញុំក៏បានឲ្យទៅដែរដោយពួកគេនិយាយថា
ទៅធ្វើស្រែនៅភូមិស្រែអំពូមហូបបាយរួមធ្វើការរួមព្រោះពេលនេះយើងមានអង្គការមើលការខុសត្រូវហើយហើយក៏មានជំនឿទៅលើអារ្យអ្នកតាក្រុមគ្រួសាររបស់ខ្ញុំនាំគ្នាធ្វើដំណើរទៅស្រែអំពូមជាមួយវងមនុស្សជាច្រើនអ្នកទៀតអស់រយៈពេលមួយថ្ងៃទើបទៅដល់ទីនោះមកដល់ស្រែអំពូមគេឲ្យទៅធ្វើស្រែតាមជើងភ្នំដោយក្រោកចាប់ពីម៉ោងប្រហែលជា4យប់ទៅធ្វើការរហូតដល់ម៉ោងប្រហែលជា12ថ្ងៃត្រង់ទើបបានឈប់សម្រាកហូបបាយរួចអ្នកនៅក្នុងសហករណ៍មុនដំបូងគេឲ្យហូបបាយមួយកូនចានម្នាក់ក្នុងមួយពេលជាមួយសម្លដើមចេកឬស្លឹកឈើព្រៃផ្សេងផ្សេងហូបបាយរួចសម្រាប់បន្តិចត្រូវគេឲ្យធ្វើការបន្តរហូតដល់ពេលប្រលប់មើលគ្នាលែងឃើញទើបគេឲ្យត្រឡប់មកផ្ទះវិញហូបបាយល្ងាចរួចគេឲ្យទៅហូបគេឲ្យទៅចូលរួមប្រជុំទីទៀននិងលើកសរសើរពីគោលនយោបាយរបស់ខ្មែរក្រហមមហាអស្ចារ្យនិងមហាលោតផ្លោះធ្វើការនៅទីនោះបានប្រហែលជា3ខែការងារកាន់តែលំបាកទៅលំបាកទៅពេលបាយបានតែបបក្ដួចមួយកូនបំពុងឫស្សីដែលគេធ្វើជំនួសចាននិងសម្បកក្រុមមកជំនួសស្លាបព្រាហូបមិនដែលគ្រប់គ្រាន់ទេនេះក៏ជាការបង្ហាញអំពីឯកសារដែលពាក់ព័ន្ធទៅនឹងប្រវត្តិនៃបកគុំនេះកម្ពុជាមុនឆ្នាំ1975គឺនៅក្នុងឆ្នាំ1970គត់នឹងគឺថាមានការធ្វើការរួមហើយដោយមានការប្រជុំទិទានជារៀងរាល់ថ្ងៃហើយនឹងក៏មានការឲ្យមានការលើកសារពីគោលនយោបាយរបស់របបខ្មែរក្រហមទៀតផងអញ្ចឹងលោកមេធាវីជាតិកាពីក្តីឲ្យលោកខៀវសំផនបាទសូមអរគុណលោកប្រធានខ្ញុំបាទសូមលោកប្រធានអនុញ្ញាតមេត្តាជម្រាបមេធាវីដើមដឹងរដ្ឋវេនេះថាមុននឹងលោកអានអត្ថបទណាមួយសូមឲ្យអាចប្រចាំងអានឹងរੋឯកសារនឹងឲ្យបានដាក់លើសិនទៅចាំគាត់អានទៅយើងអាចមើលតាមគ្នានៅពេលដែលលោកអានចិត្តចោតបាត់ទៅហើយឯកសារនឹងរੋមិនទាន់បង្ហាញនៅក្នុងអេក្រង់នេះផងអញ្ចឹងវាអាចធ្វើឲ្យមានការលំបាកតាមដានដែរហើយមួយទៀតដោយសារអានេះឯកសារនេះវាជាភាសាមានតែមួយវាទាមទារមានការបកប្រែពិបាកទៅពីភាសាទៀតដូចថាភាសាខ្មែរទៅអង់គ្លេសបានអង់គ្លេសទៅភាសាបារាំងអញ្ចឹងវាច្រើនតង់សូមឲ្យលោកជួយអានយឺតៗឲ្យផងបាទសូមអរគុណបាទអរគុណច្រើនហើយនៅការខកតម្កល់ដូចនេះវាមិនខុសឆ្គងអីទេប៉ុន្តែប្រសិនបើយើងរៀបចំអ្នកដែលរៀបចំបានសូមកម្មវិធីនៃការរៀបចំដោយការបង្ហាញនៅឯកសារលើកញ្ចក់អេក្រង់ទូរទស្សន៍ដើម្បីឲ្យភាគីនិងអង្គជំរះបានតាមដាននៅឯកសារដែលខ្លួនមានបំណងដាក់ជាការសំរុំណាប៉ុន្តែបើយើងដាក់ទៅវាជាក្នុងឲ្យកិច្ចដំណើរការបង្ហាញឯកសារនោះវារលូនវាជាក់ច្បាស់វាសមត្របផងដែរហើយបញ្ហាការអានយឺតក៏ជាការល្អប្រសើរដែរពីព្រោះបញ្ហាយើងបកប្រែភាសាជៀសវាងការផន់ច្រឡំឬក៏មានកំហុសទៅវានាំឲ្យមានការផ្លាស់ប្ដូរនៅខ្លឹមសារវាពិបាកពីភាសាគ្នាណាអាចលោកអាចបង្អង់បន្តិចដើម្បីឲ្យខាងអ្នកបច្ចេកទេសហ្នឹងបង្ហាញឯកសារទៅហើយលោកចាប់ដើមធ្វើការបង្ហាញទៅនឹងជាការល្អប្រសើរសូមជ័យបន្តបាទសូមអរគុណលោកប្រធានឯកសារជាបន្តគឺលេខ D22/33/42ដែលមានលេខ EON ខ្មែរ00564568នៅក្នុងឯកសារនេះគឺអង្គហេតុលើកឡើងអំពីតើការរំដោះប្រជាជនមានលក្ខណៈយ៉ាងណានិងបែបបទនៃការប្រព្រឹត្តទៅលើអ្នកដែលត្រូវគេចោទប្រកាន់ថាជាកិញ្ចិងចារកម្ម
នៅក្នុងអត្តន័យគឺថានៅឆ្នាំ1973ពួកខ្មែរក្រហមបានជម្លៀសក្រុមគ្រួសារខ្ញុំនិងប្រជាជនផ្សេងទៀតនៅក្នុងភូមិបឹងបាសាក់ឃុំសំបូរមាសស្រុកកំពង់សៀមខេត្តកំពង់ចាមឈ្មោះទៅក្នុងតំបន់រំដោះរបស់ខ្មែរក្រហមស្ថិតនៅភូមិទួលស្រែឃុំកកស្រុកកំពង់សៀមខេត្តកំពង់ចាមពួកខ្មែរក្រហមយកលេសថាត្រូវជម្លៀសប្រជាពលរដ្ឋចេញពីពួកខ្មាំងនៅក្នុងវិយខណ្ឌទី2ខ្ញុំសូមដកស្រង់នៅឆ្នាំ1974ពួកខ្មែរក្រហមបានចាប់ខ្លួនខ្ញុំដោយចោទថាខ្ញុំជាកិញ្ចចារកម្មគេចាប់ខ្ញុំឲ្យទៅស្រុកកំពង់សៀមអស់រយៈពេល1អាទិត្យហើយបញ្ជូនទៅតំបន់304អ្នកដែលត្រូវពួកខ្មែរក្រហមចាប់ទាំងអស់មានគ្នាចំនួន17អ្នកបន្ទាប់ពីបញ្ជូនទៅគុកក្រូចកើនៃតំបន់34អស់រយៈពេលចំនួន1ខែទើបពួកគេចាប់ផ្ដើមសួរចម្លើយក្នុងរយៈពេល1ខែដំបូងបន្ទាប់ពីទៅដល់ទីនោះពួកខ្មែរក្រហមបានបញ្ជាឲ្យធ្វើការដូចជាលើកភ្លឺស្រែជីកស្រះនៅពេលវេលាធ្វើការគឺចាប់ពីព្រលឹមទល់ព្រលប់ជារៀងរាល់ថ្ងៃនៅពេលយប់ពួកវាឲ្យយើងដេកក្នុងចំណោមអ្នកទោសទាំងអស់ដោយជើងជាប់ខ្នោះចំណែកអាហារហូបចុកវិញគឺពួកវាឲ្យខ្ញុំហូបតែបបររាវមួយកូនចាននិងពីរដងក្នុងមួយថ្ងៃចំពោះលក្ខណៈអនាម័យគឺពួកវាឲ្យយើងងូតទឹកមួយដងក្នុងរយៈពេលកន្លះខែម្ដងគ្រប់អ្នកទោសទាំងអស់ស្ថិតនៅក្នុងស្ថានភាពដែលមានតែស្បែកដណ្ដប់ឆ្អឹងនិងមានជំងឺគ្រប់គ្នាមានអ្នកខ្លះឈឺរហូតដល់ស្លាប់ក៏មានមួយខែបន្ទាប់ពីធ្វើការជាតំនឹងនៅក្នុងគុកក្រូចកើនោះពួកវាចាប់ផ្ដើមធ្វើទារុណកម្មនៅពេលសួរចម្លើយពួកវាមានគ្នា3នាក់ពួកវាសួរខ្ញុំដូចជាថាតើមិត្តឯងនៅកន្លែងខ្មាំងបានធ្វើអ្វីខ្លះតើមិត្តឯងជាកិញឬនៅពេលដែលខ្ញុំឆ្លើយបដិសេធពួកវាវាខ្ញុំក្នុងរយៈពេលដែលខ្ញុំនៅជាប់គុកក្រូចកើនោះពួកវាបានសួរចម្លើយខ្ញុំតែពីរដងគត់បន្ទាប់មកពួកវាឲ្យខ្ញុំនៅក្នុងគុកនោះអស់រយៈពេល9ខែដោយបង្ខំឲ្យធ្វើការងារធ្ងន់ដោយកាលពីខ្ញុំទៅដល់គុកជាលើកដំបូងចឹងខ្ញុំសូមអញ្ជើញលោកមេធាវីបាទសូមអរគុណលោកប្រធានមិញខ្ញុំបានអានទៀងផ្ទាត់តាមឃើញថាត្រង់លេខ304លោកមេធាវីដើមដឹករដ្ឋប្រវេណីគាត់អានថា34បាទសូមអរគុណសូមជ័យបន្តបាទសូមអរភាសីរសាអានមានការភ័ន្តច្រឡំតាមប៉ុត304សូមការឯកភាពជាបន្តទៅឯកសារលេខ D22/1181ដែលមានលេខ EON ខ្មែរ00521501ទៅដល់EON 005215502នៅក្នុងអង្គហេតុនេះលើកពីការធ្វើការជាសមរភាពតាំងពីឆ្នាំ1970
ការប្រព្រឹត្តទៅលើនារីភេទដោយពួកខ្មែរក្រហមនិងជាសមាជិកក្រុមគូសាអ្នកដែលត្រូវបានចាប់ប្រកាន់ថាជាខ្មាំងខ្ញុំបាទសូមដកស្រង់នៅឯនៅសម្ដីរបស់ដើមម្ដងរដ្ឋបាលនេះដូចតទៅនៅខេត្តរតនគិរីនៅសំទុះនៅខេត្តមណ្ឌលគិរីដែលជាភូមិភាគអេសានខ្មែរក្រហមបានកាន់កាប់អំណាចចាប់តាំងពីឆ្នាំ1970មកម្លេះពេលនោះបានឲ្យប្រជាជនធ្វើការជាសមូហភាពបន្ទាប់ពីបានផលទើបគេតាមកម្លាំងពលកម្មតែការហូបចុកនៅគ្រប់គ្រាន់នៅឡើយទេការធ្វើការរួមដូចជាលើកទំនប់លើកភ្លឺស្រែជីកប្រឡាយធ្វើការធ្ងន់ធ្ងរចាប់ផ្ដើមបន្តិចម្ដងបន្តិចម្ដងហើយមានការឃ្លាំមើលពីកងស្លាប់ខ្មែរក្រហមគ្រប់ពេលវេលាមិនថាពេលយប់ឬពេលថ្ងៃនោះទេឆ្នាំ1973នាងខ្ញុំត្រូវអង្គការចាត់តាំងឲ្យទៅនៅក្នុងក្រមសិល្បៈបន្ទាប់មកចូលធ្វើជាទាហានពេទ្យទាហានបន្ទាប់ពីចូលធ្វើពេទ្យបាន3ខែត្រូវអង្គការផ្សំគុំឲ្យរៀបការជាមួយបុរសម្នាក់ឈ្មោះមករាទោះបីរៀបការហើយក្តីតែមិនបានរស់នៅជុំគ្នាទេត្រូវគេបំបែកឲ្យទៅធ្វើការនៅកន្លែងផ្សេងផ្សេងពីគ្នាយូរយូរទើបបានជួបមុខគ្នាម្ដងថ្ងៃមួយមានកងស្លូបខ្មែរក្រហមម្នាក់ជាជនជាតិលាវសុំស្រឡាញ់នាងខ្ញុំទោះបីដឹងថានាងខ្ញុំមានប្តីរួចហើយក្តីតែត្រូវខ្ញុំបដិសេធយើងខ្ញុំឃើញនាងខ្ញុំបដិសេធដូចនេះកងស្លូបនោះបានវាយនាងខ្ញុំនឹងស្វ័យកំភ្លើងពីក្រោយខ្នងបន្ទាប់មកចាប់រំលោភនាងខ្ញុំទៀតតែមិនបានធ្វើឲ្យនាងខ្ញុំរួចខ្លួនមួយគ្រានោះទៅដោយធ្វើអ្វីនាងខ្ញុំមិនកើតវាតែងតែធ្វើបាបនាងខ្ញុំជានិច្ចឲ្យធ្វើការមិនថាពេលយប់ឬពេលថ្ងៃទេពេលយប់គេដាក់ផែនការឲ្យយាមនៅក្នុងព្រៃយាមអ្នកជំងឺដែលមានរបួសពេលខ្លះខ្លាចខ្លាដំរីត្រូវដេកយាមនៅលើដើមឈើខ្ពស់ខ្ពស់ពួកកងឆ្លប់តែងតែធ្វើបាបនាងខ្ញុំជារឿយមានថ្ងៃមួយកងឆ្លប់ម្នាក់បានប្រើឲ្យនាងខ្ញុំកុសខ្យល់ឲ្យតែនាងខ្ញុំមិនព្រមក៏វាយនាងខ្ញុំនឹងស្វ័យកំភ្លើងតែនាងខ្ញុំរត់គេចរួចខ្លួនហើយបើពេលចុះទៅងូតទឹកខាំងស្ទាក់មិនឲ្យចុះទៅងូតដេញវាយនឹងរំពាត់ផ្ដៅហើយពេលធ្វើការបើគេទូលស្រូវមួយល្អីនាងខ្ញុំត្រូវឲ្យទូលស្រូវ3ល្អីជ្រុតលើគ្នាគ្រប់ពេលទៅណាមកណាត្រូវគេឃ្លាំមើលជានិច្ចបន្ទាប់ពីរៀបការបាន7ខែនៅចុងឆ្នាំ1973ប្តីរបស់នាងខ្ញុំត្រូវកងឆ្លប់មួយក្រុមមានគ្នាប្រមាណ12នាក់មកចាប់ចងយកទៅអ្នកដែលចាប់ចងនោះមិត្តស៊ុនដោយចោតនាងខ្ញុំថាជាខ្មែរសនេះគ្រាន់តែជាលេសទេតាមពិតនោះអ្នកដែលតាមស្រឡាញ់នាងខ្ញុំវាយកលេសបំបីប្តីពីនាងខ្ញុំហើយចោទថាជាខ្មែរសប្តីនាងខ្ញុំត្រូវពួកនេះចាប់ចងនិងឈើស្កាងដោយដំដៃគូលនិងបាតដៃទាំងពីរខាងឈាមហូរវេទនាជាទីបំផុតធ្វើទារុណកម្មអស់រយៈពេល7ថ្ងៃទើបគាត់ស្លាប់រស់នៅជាស្ត្រីមេម៉ាយត្រូវគេធ្វើបាបស្ទើរស្លាប់ស្ទើររស់យ៉ាងវេទនាជាទីបំផុតគេប្រើឲ្យធ្វើការធ្ងន់ធ្ងរអាហារហូបមិនគ្រប់គ្រាន់និងមានកងឆ្លប
តាមដានគ្រប់សកម្មភាពនាងខ្ញុំស្លាប់ប្តីនាងខ្ញុំស្លាប់បានមួយសប្តាហ៍កូនចិញ្ចឹមរបស់ម្ដាយខ្ញុំឈ្មោះសៀកត្រូវកងឆ្លប់ជនជាតិភ្នងនិងជនជាតិលាវមានគ្នាប្រមាណ4នាក់ចាប់គាត់យកទៅសម្លាប់ទៀតដោយសារចោទគាត់ថាជាខ្មែរសនិងធ្លាប់មានទំនាក់ទំនងជាមួយនឹងខ្មែរសនៅឆ្នាំ1974នាងខ្ញុំត្រូវគេបញ្ជូនទៅធ្វើការនៅការដ្ឋាននៅឃុំជីមៀតធ្វើជាកងចល័តលើកទំនប់ជីកប្រឡាយដកស្ទូងហូបមិនគ្រប់គ្រាន់ពេលបាយបានមួយស្លាប់ព្រាម្នាក់ធ្វើការចាប់ពីម៉ោង4ព្រឹករហូតដល់ម៉ោង6ល្ងាចទើបបានឈប់សម្រាកបន្ទាប់ពីសម្រាកបានមួយម៉ោងត្រូវបន្តធ្វើការទៀតចាប់ពីម៉ោង7យប់ដល់ម៉ោង9យប់ដោយគេចោទថាប្តីនាងខ្ញុំជាខ្មែរសដូចនេះនាងខ្ញុំត្រូវគេចាត់ទុកដូចជាអ្នកទោសដែរប្រសិនបើធ្វើអ្វីខុសតែបន្តិចគេនឹងយកទៅសម្លាប់ចោលភ្លាមសូមបង្ហាញនៅឯកសារមួយទៀតដែលគឺឯកសារ D22/27/35ដែលមានលេខ EON ខ្មែរ00555914នៅក្នុងឯកសារនេះគឺនិយាយអំពីការប្រព្រឹត្តទៅលើអ្នកដែលត្រូវចាត់ទុកថានៅក្នុងការថាបំបត្តិនៅវណ្ណៈហើយខ្ញុំបាទសូមដកស្រង់នៅសម្ដីរបស់ដើមនឹងរដ្ឋបាលនេះដូចតទៅឪពុករបស់គាត់ជាអ្នកមានទ្រព្យសម្បត្តិគួរសមជាងអ្នកផ្សេងនៅក្នុងភូមិនៅថ្ងៃមួយក្នុងឆ្នាំ1974មេឃុំឈ្មោះច្រែជាមេឃុំកន្លែងដែលក្រុមគ្រួសារនាងខ្ញុំរស់នៅនិងមានកងឆ្លប់មានគ្នាប្រមាណ5នាក់ប្រដាប់ដោយកាំភ្លើងគ្រប់ដៃបានមកចាប់ឪពុកដោយចោទថាជាពួកអ្នកមានប្រតិកិរិយាធ្លាប់ជិះជាន់កេងប្រវ័ញ្ចលើកម្លាំងគេចងដៃគាត់ក្រពាត់ទៅក្រោយបណ្ដើគាត់ចេញទៅហើយសម្លុតកំរាមគាត់វាយនឹងស្វាយកំភ្លើងយកគាត់ទៅកន្លែងលុតដំនៅអូអណ្ដូងស្រុកកោះញែកឲ្យបិទចំរូងឫស្សីដាក់ការពារយួននៅតាមព្រំដែនធ្វើបាបគាត់គ្រប់បែបយ៉ាងព្រៃសៃបំផុតដោយសារមានបុណ្យជួយគាត់មានជីវិតរហូតដល់សប្តាហ៍នេះតែគាត់មានអាយុចាស់ណាស់ទៅហើយគាត់ត្រូវបានគេយកទៅមុនក្រុមគ្រួសារនាងខ្ញុំក្រោយមកបានប្រហែល1ខែក្រោយទើបគេជម្លៀសពួកនាងខ្ញុំយកទៅដែរឆ្នាំ1974នៅពេលដែលមានខ្មែរក្រហមកាន់កាប់នៅក្នុងភូមិខ្ញុំថ្ងៃមួយនៅដើមឆ្នាំខែរងាមានកងទ័ពខ្មែរក្រហមមួយក្រុមមានគ្នាប្រមាណ5ទៅ6នាក់មានកាន់កាំភ្លើងគ្រប់ដៃបានចូលមកនៅក្នុងភូមិហើយបាននិយាយថាបងប្អូនត្រូវចាកចេញពីទីនេះព្រោះនៅទីនេះអាមេរិកាំងចិត្តមកទម្លាក់ក្របែកហើយរបស់របរមិនចាំបាច់យកទៅទេព្រោះកន្លែងដែលបងប្អូនទៅនៅមានរបស់របរប្រើប្រាស់មិនចេះខ្វះទេនៅ
ៅតែខ្លួនបានហើយពេលនោះបងប្អូននាងខ្ញុំទាំងអស់គ្នាព្រមជាមួយប្រជាពលរដ្ឋក្នុងភូមិជាច្រើនអ្នកទៀតបានធ្វើដំណើរចាកចេញទៅយ៉ាងពពាក់ពពូនមិនបានយកអ្វីធំដុំយកទៅជាមួយនោះទេមានតែបងវាច់ខោអាវតែប៉ុណ្ណោះដំណើរអស់ជាច្រើនថ្ងៃទើបទៅដល់ភូមិស្រែអំពូងឃុំស្រែអំពូងស្រុកពេជ្រាដាខេត្តមណ្ឌលគិរីនៅទៅដល់ទីនោះនាងខ្ញុំត្រូវគេឲ្យទៅធ្វើស្រែនៅតាមជើងភ្នំពេលនោះការហូបចុកមិនទាន់ខ្វះនៅឡើយទេគឺមួយពេលបានបាយមួយចានជាមួយនឹងសម្លដើមចេកនៅទីនោះគេកសាងផ្ទះនៅដោយខ្លួនឯងហើយគេចាត់ឲ្យធ្វើជាកងចល័តឲ្យទៅភ្ជួរស្រែក្រោកចាប់តាំងពីម៉ោង4ទៀបភ្លឺរហូតដល់ម៉ោង12ថ្ងៃត្រង់ទើបបានឈប់សម្រាកហូបបាយតែមិនបានហូបបាយគ្រប់គ្រាន់នោះទេបានតែបាយមួយកូនចានតូចតែប៉ុណ្ណោះជាមួយនឹងសម្លដើមចេកឬដើមត្រាចបន្ទាប់ពីភ្ជួរស្រែគេចាត់ឲ្យទៅធ្វើឲ្យទៅលើកភ្លឺស្រែលើកប្រឡាយមានការងារធ្វើមិនចេះខ្វះខែប្រាំងសូត្រស្រូវបោកស្រូវនាងខ្ញុំត្រូវគេតាមដានគ្រប់ពេលវេលាដោយគេចោទថាគ្រួសារនាងខ្ញុំធ្លាប់ជាអ្នកមានពួកប្រតិកិរិយាកេងប្រវ័ញ្ចលើកម្លាំងពលកម្មគេជិះជាន់លើញើសឈាមគេគឺរស់នៅយ៉ាងប្រុងប្រយ័ត្នបំផុតខ្លាចគេយកទៅសម្លាប់បានប្រហែល2ខែគេបានជម្លៀសខ្ញុំឲ្យទៅនៅកន្លែងផ្សេងទៀតបាទសូមបន្តទៅឯកសារមួយទៀតដែលមានលេខឯកសារ D22/957A ហើយលេខមាន A លេខ EON ខ្មែរ00577146បាទនៅក្នុងនេះខ្ញុំបាទសូមដកស្រង់នៅសម្ដីរបស់ដើមនឹងរដ្ឋបាលនេះដូចតទៅនៅក្នុងរបបខ្មែរក្រហមពួកគេប្រើប្រាស់ខ្ញុំឲ្យទៅទំនប់ឡាមិញស្រុកបកៅឆ្នាំ1975មានការងារជាអ្នករកត្រីនិងបាត់បង់ឪពុកបង្កើតត្រូវពួកខ្មែរក្រហមចាក់និងកំភ្លើងចូលពោះចាក់និងកំបិតចូលពោះនិងកាប់ជើងទាំងពីរនិងដៃទាំងពីរទៀតភ្នែកបាញ់និងស្នាព្រួញដោយពួកយោធាខ្មែរក្រហមសម្រាប់ចោលចោតឪពុកខ្ញុំថាមិនព្រមដើរតាមមាគាបៈរបស់គេហើយសម្រាប់នៅក្នុងឆ្នាំ1974មុនអពតរំដោះបាទខ្ញុំសូមចូលទៅលេខឯកសារមួយទៀតគឺមាន D22/660តែមានលេខ EON ខ្មែរ00581082នៅក្នុងអង្គហេតុនេះគឺមាននិយាយតាក់ទងនឹងការធ្វើទុកបុកម្នេញទៅលើសាសនាជាពិសេសទៅលើព្រះសង្ឃតែខ្ញុំបាទសូមលើកយកនៅដកស្រង់នៅសម្ដីរបស់ដើមនឹងរដ្ឋបាលនេះដូចតទៅខ្ញុំបាទសូមជម្រាបជូនតុលាការថាខ្ញុំបាទបានបួសជាសង្ឃក្នុងឆ្នាំ1960
ខ្ញុំមានមិត្តភ័ក្តិជិតស្និទ្ធ3នាក់បានបួសរៀនជាសង្ឃជាមួយខ្ញុំដែរគឺលោកមីរិទ្ធីបច្ចុប្បន្នស្លាប់ហើយលោកកាន់កានបច្ចុប្បន្នស្លាប់ហើយនិងលោកអ៊ីពៅលេងងៅលេងនៅពេលដែលទាហានខ្មែរក្រហមបានចូលមកកាន់កាប់ខេត្តកំពតដោយជោគជ័យហើយមិត្តភ័ក្តិខ្ញុំទាំង3នាក់ត្រូវបានខ្មែរក្រហមចាប់សឹកនៅវត្តកំពង់ត្រឡាចខេត្តកែបបច្ចុប្បន្ននៅឃុំដំណាក់ចង្អើចំណែកខ្ញុំរួចផុតពីការចាប់បង្ខំផ្សឹកដោយព្រោះខ្ញុំបាទចេញមកមុនដោយខ្ញុំបានដឹងជាមុនថាពួកខ្មែរក្រហមមិនឲ្យមានអាចារ្យមានលោកសង្ឃគឺត្រូវផ្សឹកហើយចូលតបគេហៅថាកងតបបណ្ឌិតថ្មីក្រោយពេលផ្សឹកហើយគេបានបញ្ជូនពួកគាត់ទៅក្នុងតបហើយខ្ញុំក៏បាត់ដំណឹងគាត់រហូតទៅក្រោយពេលគេផ្សឹកពួកគាត់ហើយបានរយៈពេល3ថ្ងៃខ្ញុំបានបង្ខំចិត្តខ្លួនឯងលាចាកសិក្ខាបទនៅវត្តអង្គពោធិប្រែកក្រាស់ព្រោះថាអស់មានលោកសង្ឃអស់មានសាសនាអស់មានពុទ្ធិបរិស័ទហើយក៏ខ្លាចគេចាប់ផ្សឹកទើបសម្រេចចិត្តបែបនេះហើយឯកសារជាចុងក្រោយរបស់ខ្ញុំគឺមានលេខ D D22/36/75តែមានលេខ EON ខ្មែរ00568849នៅក្នុងឯកសារនេះគឺនិយាយតាក់ទងនឹងការធ្វើទុកបុកម្នេញទៅលើសាសនាជាពិសេសគឺសាសនាអ៊ីស្លាមហើយខ្ញុំបាទសូមដកស្រង់នៅចម្លើយរបស់ដើមនៅរដ្ឋបាលនេះដូចតទៅចាប់តាំងពីឆ្នាំ1973ប្រទេសចាប់ដើមមានសង្គ្រាមហើយដូច្នេះការគោរពបូជាប្រពៃណីខាងសាសនាអ៊ីស្លាមយើងខ្ញុំត្រូវបានហាមឃាត់មិនឲ្យប្រតិបត្តិកន្លងមិនឲ្យតាមសាសនានិងមិនឲ្យគោរពតាមទំនៀមទម្លាប់របស់ដែលធ្លាប់តែប្រតិបត្តិកន្លងមកហេតុការណ៍នេះបានកើតឡើងនៅក្នុងទួលត្បែងក្បែរឃុំលង្វែកហើយនៅទិសខាងជើងនៃឃុំលង្វែកបាទនេះជាឯកសារដែលតកតងនឹងចម្លើយឬក៏ការថ្លែងរបស់ដើមនឹងរដ្ឋបាលនេះដែលខាងមេធាវីដើមនឹងរដ្ឋបាលនេះមានបំណងក្នុងការដាក់ដើម្បីឲ្យធ្វើការសួរដេញដោលក៏ដូចជាធ្វើការពិចារណាបាទសូមអរគុណអរគុណមេធាវីសូមជួយមេធាវីជាតិការពារក្តីឲ្យលោកខឿនសំផនបាទសូមអរគុណលោកប្រធានសូមគោរពក្រុមប្រឹក្សាជំនុំជម្រះខ្ញុំបាទសូមធ្វើការកត់សម្គាល់ទៅលើការបង្ហាញឯកសាររបស់ដើមបណ្ដឹងរដ្ឋវេនីបញ្ហាទី1គឺថាមានឈ្មោះសាក់សី2នាក់ដែលលោកបានលើកនៅក្នុងលេខកូដ D125/99 និងមួយទៀត D166/181 គឺអត់មាននៅក្នុងបញ្ជីដែលកំណត់ដោយក្រុមប្រឹក្សាក្លមអនុទេហើយអាទី2គឺថាខ្ញុំសូមជម្រាបជូនទៅសាធារណជនផងដែរថាការបង្ហាញរបស់តំណាងអយ្យការក៏ដូចជាមេធាវីដើមដឹងរដ្ឋវេនីនៅពេលនេះគឺជាការបង្ហាញនៅសាច់រឿងមួយរបស់
khang lok hai yeung nang bong hanh sach rueng robos yeung neu pe krao tiet da yeung aich thveu ka bong hanh ptoy pi nih veng pi pruo tha phot tiang on nih mon ton ban dak chuun ao mien ka daing dal neu lai te ba som okun som choeng lok metavi tiet nom mok damnang dam nang rop ni bat som krop lok chai krom prathean som krop lok srei sa chai krom ong savanaka tiang mul aikasa dae ban leuk doy lok metavi dam damnang rop ni lok som sukong ni keu sot tae che aikasa dae mien neu knong somnom reung hai srap hai dal បានផ្ញើទៅជាច្រើនលោកច្រើនសាជូនទៅអង្គជំនុំជម្រះតាមការណែនាំរបស់អង្គជំនុំជម្រះតាមរយៈអនុសារណៈរបស់អង្គជំនុំជម្រះហើយឯកសារដែលបានលើកនេះក៏ត្រូវបានផ្ញើជូនភិក្ខុផងដែរនៅក្នុងបញ្ជីដែលបានផ្ញើពីម្សិលមិញបានអញ្ជើញលោកមេធាវីកាពីក្តីលោកគឺសំផនហើយលោកមេធាវីបង្ហាញអ្វីៗទាំងអស់មកអង្គជំរះមិនមែនបង្ហាញទៅឲ្យសាធារណជនទេលោកនិយាយបង្ហាញមកថាអង្គជំរះឬក៏បង្ហាញទៅថាសាធារណជនមិនមែនលោកយកវេទិកានេះបង្ហាញថាអ្នកជនហើយបែរខ្នងដល់អង្គជំរះទេបាទសូមអរគុណលោកប្រធានការពិតទៅយើងខ្ញុំត្រូវបង្ហាញទាំងពីរដោយសារយើងចង់បង្ហាញសាធារណជនផងដែរបាទហើយមិញប្រហែលជាមានការយល់ច្រឡំខ្ញុំអត់បានលើកតែឯកសារដែលលោកមេធាវីសំសុគងលើកអំបញ្ញមិញទេគឺលើកទាំងមេធាវីដែលលោកបានលើកពីមុនផងដែរគឺតាក់ទងដោយខ្ញុំបានរៀបរាប់ជូនអំបញ្ញមិញឯកសារពីរដែលជាកំណត់ហេតុរបស់ស័ក្តិសិទ្ធិបាទខ្ញុំអត់សូមមិនបាច់អានសារឡើងវិញទេបាទសូមអរគុណបាទឥឡូវនេះដល់ពេលសំរុំសម្រាប់អង្គជំរះប្រកាសសម្រាប់20នាទីចាប់ពេលនេះទៅរហូតដល់ម៉ោង 3:20 នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសូមជើញក្រោកឈរ